វណ្ណេតសុវណ្ណភូមិមាននក់ដីឡូទទួលបានប្លង់រឹងបាទតាមរយៈព័ត៌មានបឋមមួយគឺបានដឹងថាកម្មការិនីម្នាក់ដែលបម្រើការនៅក្នុងរោងចក្រ TY ដែលត្រូវបានគេលួចអាកសម្លាប់យ៉ាងព្រៃផ្សាយបំផុតនៅក្នុងរោងចក្រតែម្ដងដែលស្ថិតនៅចំណុចភូមិដើមពោឃុំកណ្ដៀងរាយស្រុកស្វាយទៀបខេត្តស្វាយរៀងដែលហេតុការណ៍នេះគឺបានកើតឡើងម៉ោងប្រមាណជា6ព្រឹកនាថ្ងៃនេះតែម្ដងហើយប្រភពពីសមត្ថកិច្ចបានឲ្យដឹងថាជនរងគ្រោះគឺឈ្មោះខឹមភីសាអាយុ25ឆ្នាំរស់នៅភូមិសង្កែឃុំឈើទាលស្រុកស្វាយជ្រុំខេត្តស្វាយរៀងបម្រើការនៅក្នុងរោងចក្រខាងលើក្នុងតួនាទីជា QC ហើយប្រភពមួយបានបង្ហើបថាករណីឃាតកម្មនេះកើតឡើងដោយសារតែជាភ្លើងប្រច័ណ្ឌបាទអញ្ចឹងករណីនេះគឺគេបង្ហាញពីការបន្ទើសង្ស័យជាបឋមទេបាទគឺសង្ស័យថាជាភ្លើងប្រច័ណ្ឌបាទប្រហែលជាគាត់មិនដឹងថាគាត់មានសង្សារបាទហើយគាត់ប្រច័ណ្ឌយ៉ាងម៉េចទេបាទគឺត្រូវបានអាកសម្លាប់នៅក្នុងរោងចក្រតែម្ដងបាទរឿងនេះគឺសាហាវមែនទែនបាទចូលទៅក្នុងរោងចក្រនឹងអាកសម្លាប់ចោលតែម្ដងបាទហើយឥឡូវនេះគឺសមត្ថកិច្ចកំពុងតែដុតដៃដុតជើងក្នុងការស្វែងរកឃាតករហើយហើយអលលុស្រីប្រិមិត្តបានជ្រាបហើយថាឈាមស្រែកស្បែកហៅបាទសាហាវគូខើណាស់ហើយរត់មិនរួចទេបាទយើងសង្ឃឹមថាសមត្ថកិច្ចនឹងរកឃើញបាទឃាតករដៃឆៅនេះយកមកផ្ដន់ទោសទៅតាមច្បាប់